បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺជាតម្រុយឆ្នោតយួននៅថ្ងៃទី11ខែ6ឆ្នាំ2025មកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីធ្វើការលេងផ្សងសំណាងទាំងអស់គ្នាទៀតហើយបាទអញ្ចឹងនៅថ្ងៃនេះគឺលេខអុកតុងគឺមានចំនួន2ខ្ទង់គឺមានខ្ទង់40ក៏ដូចជាខ្ទង់60សម្រាប់ឲ្យអ្នកនរគ្នាធ្វើការលេងផ្សងសំណាងផងដែរហើយ40វិញគឺខ្ញុំមានតែ2គ្រាប់ទេបាទគឺមាន44 47រីឯ60គឺមានចំនួនដល់3គ្រាប់បាទគឺ64 67ហើយ66ពុកម៉ែបងប្អូនទាំងអស់គ្នាចំពោះលេខទៅពីលេខបាទលេខត្រឡប់ខ្ទង់ខ្សែនឹង6មានដូចជាលេខ74 46 76ប្រហែលបងប្អូនអស់គ្នាចំពោះលេខត្រឡប់បងប្អូនអស់គ្នាបាទរីឯលេខធំ3លេខគឺមានចំនួន3គ្រាប់បាទលេខធំទី1មានដូចជាលេខ940 41យើងលេងកូននិងលេខធំទី2គឺ164បងប្អូនអស់លេខចគុណនិងលេខធំចុងក្រោយគឺ465 1ប្រហែល476បងប្អូនអស់នេះបាទចឹងលេខនៅថ្ងៃហ្នឹងលេខល្អមែនតើណាពុកម៉ែបងប្អូនបាទអញ្ចឹងសង្ឃឹមថាអាចលេខនឹងអាចនឹងចូល2គ្រាប់ឬក៏3គ្រាប់ពុកម៉ែបងប្អូនអរគ្នាចំពោះលេខទៅ2លេខបាទអញ្ចឹងជូនពរឲ្យទៅឆ្នោតទាំងអស់គ្នាផងដែរបាទ។